未来都市的清晨，小美在大象 APP 上点了一份早餐，却意外触发了时空裂缝。丧彪从2077年穿越而来，只为抢夺他手中的晨光咖啡。两人在虚拟与现实间穿梭，发现 APP 竟是连接平行宇宙的钥匙。当订单送达，世界开始重组。景美食，景科技。នេះគឺជាម៉ូនបំពងកូរ៉េដែលឆ្ងាញ់បំផុតនៅទីក្រុងភ្នំពេញដែលអ្នកនរគ្នាភាគច្រើនប្រហែលជាដែលស្គាល់នេះគឺជាហាង Chicken Run ហាងហ្នឹងគឺ specialize